ស្វាកុមខ្មែរឌីអេហ្វលាស់ញូសសេតកិច្ចរដ្ឋមន្ត្រីក្រសួងប្រសេនីនឹងទរគមនិកលោកជីវនដេតមានប្រសាសអោយដឹងថាគម្រោងសង់សំងក្សាកັບអបទឹកក្រមបាត់សមុទ្រដែលតបភ្ជាប់ពីទីក្រុងហុងកុងមកក្រុងប្រសិទ្ធនុប្រវែងចិត3000គីឡូម៉ែត្រចាប់ផ្ដើមដំណើរការហើយ លោកបានដឹងថាបណ្តាញខ្សែកាបអុបติกក្រំបាត់សម្បត្តិនេះនៅបង្កើនសមត្ថភាពខ្ពស់ក្នុងការផ្គត់ផ្គង់អ៊ីនធឺណិតល្បឿនលឿនលោកជីវនដេតបានបន្តថាកម្រងតោផ្សកខ្សែកាបអុបติกក្រំបាត់សម្បត្តិពីក្រុងហុងកុងក្រុងប្រៃសិននុមានប្រវែង2715គីឡូម៉ែត្រក្រុងនឹងបញ្ចប់នៅឆ្នាំ2024បណ្តាញនេះនៅបង្កើនសមត្ថភាពខ្ពស់ក្នុងការផ្គត់ផ្គង់អ៊ីនធឺណិតល្បឿនលឿននិងកាន់តែទូលំទូលាយនៅទូទាំងប្រទេស យានយន្តកែច្នៃមិនត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសចំនួន9000គ្រឿងត្រូវបានគេរកឃើញចំនួននេះមានការថយចុះ10%បើធៀបនឹងឆ្នាំ2021នេះបើយោងតាមរបាយការណ៍របស់ក្រសួងសាធារណការនិងដឹកជញ្ជូនរបាយការណ៍ដដាននេះបានបញ្បង្ហាញថាក្នុងឆ្នាំ2022មានយានយន្តកែច្នៃខុសលក្ខណៈបច្ចេកទេសចំនួន52494គ្រឿង ត្រូវបានកំណត់អតៈសញ្ញានហើយនៅក្នុងចំណោមនោះបានរកឃើញចំនួន9000គ្រឿងជាយានយន្តកើច្នៃបន្តត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសគួររំលឹកថានៅខែមេសាឆ្នាំ2022ក្រសួងបានដាក់ចេញវិធានការក្តៅមកលើយានយន្តកើច្នៃបន្តត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសនិងគ្មានការអនុញ្ញាតពីក្រសួងដែលធ្វើឲ្យប៉ះពាល់ដល់ផ្នែកសวัสดิភាពរបស់យានយន្តនិងបានធ្វើឲ្យប្រើប្រាស់អតៈសញ្ញានសម្គាល់របស់រដ្ឋយន្ត ប្រទេសកម្ពុជានឹងមានមិច្ឆិមណ្ឌលផុះភីកម្មទំនើបលំដាប់ពិភពលោកដំបូងគេបន្ទាប់ពីសាជីវកម្មហេរ៉ាមវត្ថុអន្តរជាតិ IFC បានចាត់ហត្ថលេខាលើកិច្ចព្រមព្រៀងសហការថ្មីជាមួយនឹងក្រុមហ៊ុនផុះភីកម្មឈានមុខចំណេញទីនៅខ្នងត្បន់នាពេលថ្មីថ្មីនេះ ភាពជាដៃគូនេះនឹងផ្ដោលលើការជំរុញដល់សំខាន់ដល់ហេដ្ឋារចនាសម្ព័ន្ធពាណិជ្ជកម្មនិងការតភ្ជាប់ក្នុងខ្នងតំបន់អាស៊ីអាគ្នេយ៍ Cambodia Support TM ឬឈ្មោះម្ដុំ Phopphi <laughs> Phnom Penh PPC នឹងត្រូវបានអភិវឌ្ឍដោយក្រុមហ៊ុន PPC Support and Industrial Co Ltd ដែលជាការបណ្ដាក់ទុនរួមគ្នារវាងក្រុមហ៊ុន Phopphi Chain Muk នៅអាស៊ី YCX Group និងក្រុមហ៊ុនផ្ដល់សេវាកម្ម Phopphi Thong Chike របស់កម្ពុជាគឺ Wolbrick Group ដោយសារប្រទេសកម្ពុជាស្ថិតនៅចំកណ្ដាលនៃមហាអនុតំបន់មេគង្គ support.tm ដើតទួលជា mechanism model ដ៏ជឿជឿននិងពហុភារក្នុងនគរបណ្ដដែលរួមចំណែកដល់ការផ្លាស់ប្ដូរផ្លូវប្រជាកម្មតាមប្រទេសកម្ពុជាការដែលនឹងជួយកាត់បន្ថយការចំណាយលើផ្នែកពហុភារទាំងមូលការកែលម្អប្រសិទ្ធភាពក្របខ័ណ្ឌគ្រប់គ្រងដើម្បីធ្វើសមាហរណកម្មក្នុងនគរបណ្និងជំរុញការប្រកួតប្រជែងរបស់កម្ពុជា របាយការណ៍ក្រសួងសាធារណការដែលជាជំជូនបានដឹងថាឆ្នាំ2022កន្លងទៅក្រសួងបានចុះបញ្ជីយានយន្តចំនួន52616គ្រឿងក្នុងនោះម៉ូតូចំនួន437495គ្រឿងរថយន្តគ្រប់ប្រភេទចំនួន83121គ្រឿងចំនួននេះមានការកើនឡើងពី76%បើធៀបនឹងឆ្នាំ2021ដែលមានចំនួន56226គ្រឿង របាយការណ៍ដាល់ដាល់បានដឹងថាចំពោះយានយន្តអាកាសិនីគិតត្រឹមឆ្នាំ2022មានការចូលបញ្ជីមានចំនួន731គ្រឿងនិងស្ថានីយ៍បញ្ចោលធម្មពលយានយន្តដាល់ដោយធម្មពលអាកាសិនីមានចំនួន9ទីតាំងដែលមាននតិស្ដីការក្រសួងសាធារណការចំនួន4នៅស្ថានីយ៍ប្រៃអន្តណេកាលតេចំនួន1នៅផ្សារទំនើប Eon Mall សានសុកចំនួន1នៅខ័ណ្ឌសិមរៀបចំនួន1នៅខ័ណ្ឌបាត់ដំបងចំនួន1និងខ័ណ្ឌប្រស័យហនុចំនួន1 ដែលតាមការរបស់ꩻយុគឋានកៅស៊ូបាននិដឹងថានៅឆ្នាំ2022ផ្ទៃដីដាំកៅស៊ូសរុបទូទាំងប្រទេសមានចំនួន44578ហិកតាដែលក្នុងនោះផ្ទៃដីកៅស៊ូជាជောមានចំនួន3315332ហិកតាចំណែកការនាំកៅស៊ូចេញទៅបរទេសមានចំនួន372900តោនស្មើនឹង528លានដុល្លារ តម្លៃជ័រកៅស៊ូជីវៈសម្ក្នុងឆ្នាំ2022កន្លងទៅនេះគឺ1415ដុល្លារក្នុង1តោនတីពឹងឆ្នាំមុនប្រមាណជា15.6%រប бай ការដដែលបានដឹងថាការនាំចេញជើងជ័រពីការកាប់ជើងកៅស៊ូចាស់ចាស់អោះប្រសិទ្ធភាពសេដ្ឋកិច្ចមានចំនួនប្រមាណជា26489ម៉ាត់គុំស្មើនឹងប្រមាណជា4.1លានដុល្លារអាមេរិកអរគុណ Cambodia Plus News សេដ្ឋកិច្ច Samy Logistics ផ្តល់ជូនសេវាកម្មនាំចេញនាំចូលនិងដឹកទំនិញគ្រប់ប្រភេទ USRV ផ្តល់ប្រឹក្សាយោបល់អាជីវកម្មផ្នែកពုန်ដារកណនីនិងហិរញ្ញវត្ថុ